បាទជំរាបសួរបងប្អូនអរគ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីនៅក្នុងវីដេអូនេះគឺខ្ញុំមកធ្វើការចែករំលែកនៅចំណេះដឹងខ្លះៗចំពោះបងប្អូនដែលគាត់ប្រើប្រាស់នៅកុំព្យូទ័រថ្មីហើយគាត់មិនចេះលុបនៅ file ដែលអត់ប្រយោជន៍ដែលគេថា file អត់បានការនៅលើកុំព្យូទ័ររបស់បងប្អូនបាទអញ្ចឹងនៅពេលដែលបងប្អូនប្រើប្រាស់នៅកម្មវិធីមួយចំនួនដូចជាកម្មវិធី Word Excel PowerPoint ឬកម្មវិធីផ្សេងៗដែលទាក់ទងទៅនឹងការងារប្រចាំថ្ងៃរបស់បងប្អូនគ្រាន់តែប្រើប្រាស់ហើយបងប្អូនចុចចាញ់ហើយ refresh បិទចូលតែម្ដងបាទអញ្ចឹងអត់ដឹងថា file ហ្នឹងនៅពេលដែលបងប្អូនប្រើហើយគឺវា save នៅជាប់កុំព្យូទ័ររបស់បងប្អូនបាទដែលវាធ្វើឲ្យកុំព្យូទ័ររបស់បងប្អូនឆាប់ពេញឬក៏វាដើរយឺតអីជាដើមបាទអញ្ចឹងចំពោះវិធីងាយស្រួលបងប្អូនគ្រាន់តែចុច shortcut សញ្ញា Windows ហើយអក្សរ R បងប្អូនអាចចូលទៅកាន់កន្លែងហ្នឹងបានបាទប៉ុន្តែចំពោះវីដេអូនេះគឺខ្ញុំធ្វើអឺបង្ហាញតាក់ទងទៅនឹងរបៀបនៅក្នុងការចូលទៅកាន់កន្លែងដែលបងប្អូនត្រូវលុបនឹងតែម្ដងបាទជាក់ស្ដែងនៅពេលបងប្អូនចូលទៅកាន់កុំព្យូទ័ររបស់បងប្អូននេះគឺ space កុំព្យូទ័ររបស់បងប្អូនគឺជិតពេញហើយបាទដោយសារកុំព្យូទ័ររបស់បងប្អូនគឺផ្ទុកនៅ file នឹងច្រើនបាទអញ្ចឹងដើម្បីដោះស្រាយបញ្ហានេះបានបងប្អូនសូមចូលទៅទស្សនាទាំងអស់គ្នា Baby, you give me ice and fire. You're giving me wind and rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite. Don't leave me here high and dry. Oh, well, I don't wanna jinx it, baby. And twist myself at the spine. Don't wanna overthink it, baby. It's just twist your body and mine. អូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងហើយបើពេញចិត្តនៅវីដេអូនេះសូមបងប្អូនជួយចុច like និង subscribe នៅ channel ខ្ញុំអ្នកមួយផងអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ